តើបងប្អូនប្រមាណអ្នកដែលសន្សំលុយរាល់ខែតែប្រមាណថ្ងៃក្រោយមកក៏អត់ទៅវិញវាអាចគឺជាកំហុសមួយដែលបងប្អូនកំពុងតែធ្វើដោយមិនដឹងខ្លួននៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីកំហុសសន្សំលុយទាំង5ប្រភេទដែលបំផ្លាញផែនការហិរញ្ញវត្ថុរបស់បងប្អូនហើយខ្ញុំក៏នឹងបង្ហាញអំពីរបៀបជៀសវាងវាដើម្បីឲ្យលោកអ្នកបងប្អូនសន្សំលុយបានពិតៗនិងមានលុយខ្លះទុកសម្រាប់ថ្ងៃអនាគតបើលោកអ្នកចង់ឲ្យឆ្នាំក្រោយមានលុយសន្សំច្រើនជាងឆ្នាំនេះសូមស្ដាប់ឲ្យចប់នៅវីដេអូនេះតោះបងប្អូនឥឡូវនេះសូមចាប់ផ្ដើមចូលទៅមើលកំហុសទាំងនោះជាមួយគ្នាកំហុសទី1សន្សំលុយដោយគ្មានគោលដៅច្បាស់លាស់មនុស្សជាច្រើនតែងតែនិយាយថាខ្ញុំចង់សន្សំលុយប៉ុន្តែពេលសួរទៅថាសន្សំលុយដើម្បីអ្វីសន្សំលុយសម្រាប់អ្វីពួកគេគឺឆ្លើយមិនចេញពេលគ្មានគោលដៅវាដូចជាការដើរដោយគ្មានទិសដៅដូចពាក្យមួយបាននិយាយថាគោលដៅដែលគ្មានផែនការគឺគ្រាន់តែជាការស្រមៃប៉ុណ្ណោះហើយពាក្យមួយទៀតបានលើកឡើងបន្ថែមថាបើអ្នកមិនដឹងថាអ្នកចង់ទៅណានោះផ្លូវណាក៏នឹងនាំអ្នកទៅកាន់ទីនោះដែរការកំណត់គោលដៅគឺជាជំហានដំបូងក្នុងការបំលែងអ្វីមួយដែលអ្នកមើលមិនឃើញឲ្យคล้ายទៅជារឿងពិតដ៏អស្ចារ្យមួយដូច្នេះសន្សំលុយលោកអ្នកត្រូវមានគោលដៅមួយច្បាស់ដូចជាសម្រាប់ទិញផ្ទះសន្សំលុយទុកសម្រាប់ធ្វើអាជីវកម្មឬក៏សន្សំលុយសម្រាប់សុខភាពនាពេលអនាគតកំហុសទី2មិនគ្រប់គ្រងចំណាយតូចរបស់លោកអ្នកលុយមិនគ្រាន់តែតែងតែបាត់ដោយការចំណាយធំប៉ុណ្ណោះទេប៉ុន្តែវាបាត់ដោយការចំណាយតូចជាបន្តដោយមិនដឹងខ្លួនដូចជាកាហ្វេមួយកែវជារៀងរាល់ថ្ងៃមួយថ្ងៃ$2ក្នុងមួយខែអាចស្មើនឹង$60សន្មត់មើលទៅតិចតែគឺជាសត្រូវស្ងៀមស្ងាត់នៃការសន្សំលុយរបស់លោកអ្នកដោយពាក្យមួយរបស់លោក Warren Buffett បាននិយាយថាកុំសន្សំអ្វីដែលនៅសល់ក្រោយការចំណាយតែត្រូវចំណាយអ្វីដែលនៅសល់ក្រោយការសន្សំដូច្នេះមុននឹងចំណាយត្រូវតែគិតសន្សំមុនចំណាយតាមក្រោយកំហុសទី3ពន្យាពេលនៃការសន្សំមនុស្សជាច្រើននិយាយថាខ្ញុំនឹងចាប់ផ្ដើមសន្សំនៅថ្ងៃស្អែកតែថ្ងៃស្អែកមិនដែលមកដល់នោះទេការពន្យាពេលគឺជាសត្រូវដ៏ធំបំផុតនៃភាពជោគជ័យនៃការសន្សំលុយឬក៏ផ្នែកហិរញ្ញវត្ថុ Benjamin Franklin បាននិយាយថាអ្នកអាចពន្យាពេលបានតែពេលវេលាមិនរងចាំអ្នកនោះទេចាប់ផ្ដើមសន្សំតិចតួចពីថ្ងៃនេះនោះលោកអ្នកនឹងឃើញលទ្ធផលធំហួសពីការគិតរបស់លោកអ្នកនាពេលអនាគតកំហុសទី4សន្សំដោយគ្មានផែនការថវិកាច្បាស់លាស់សន្សំលុយគ្មានប្រសិទ្ធភាពប្រសិនបើលោកអ្នកមិនដឹងថាលុយចេញទៅណាចូលតាមណាការរៀបចំផែនការហិរញ្ញវត្ថុឬក៏គម្រោងថវិកាជួយឲ្យលោកអ្នកមើលឃើញច្បាស់អំពីចំណូលនិងចំណាយហើយអាចកាត់បន្ថយអ្វីដែលមិនចាំបាច់នោះរឹតតែល្អអ្នកមិនចាំបាច់មានប្រាក់ច្រើនដើម្បីសន្សំទេតែអ្នកត្រូវមានការគ្រប់គ្រងសាច់ប្រាក់ឲ្យបានល្អកំហុសទី5សន្សំដោយគ្មានចំណេះដឹងហិរញ្ញវត្ថុការសន្សំលុយគ្មានការយល់ដឹងគឺដូចជាទុកលុយក្នុងកាបូបដែលមានរន្ធត្រូវរៀនពីការវិនិយោគរៀនអំពីការគ្រប់គ្រងបំណុលនិងរៀនអំពីការបង្កើតចំណូលបន្ថែមជាដើមលោក Robert Kiyosaki បាននិយាយថារកចំណូលបានច្រើនប៉ុណ្ណាមិនសំខាន់ទេអ្វីដែលសំខាន់ថាតើយើងសន្សំលុយទុកបានច្រើនកម្រិតណាប្រសិនបើលោកអ្នកចង់សល់លុយពិតប្រាកដត្រូវចាប់ផ្ដើមជៀសវាងកំហុសទាំងនេះចាប់ពីថ្ងៃនេះតទៅសន្សំមិនមែនគឺជារឿងពិបាកទេប៉ុន្តែអ្វីដែលអ្នកត្រូវគិតគឺចេះអំពីរបៀបសន្សំនិងមានវិន័យដ៏ត្រឹមត្រូវបាទអញ្ចឹងលោកអ្នកបងប្អូនទាំងគ្នាបានស្ដាប់មកហើយអំពីកំហុសទាំង5ដែលយើងសន្សំលុយចេះតែមិនសល់អញ្ចឹងយើងអាចឆែកមើលឡើងវិញទៅតាមចំណុចទី1ទី2ទី3ទី4ទី5មកតើលោកអ្នកបងប្អូនបានសាងកំហុសមួយណានៅក្នុងចំណោមទាំង5ហ្នឹងឬក៏បងប្អូនសាងកំហុសទាំងអស់បាទអញ្ចឹងឆែកមើលហើយពិនិត្យឡើងវិញប៉ុន្តែសម្រាប់បងប្អូនដែលកំពុងតែអត់ទាន់បានចាប់ផ្ដើមសន្សំឬក៏សន្សំដែរប៉ុន្តែស្ថិតនៅក្នុងកំហុសទាំង5ហ្នឹងឥឡូវយើងមកដឹងអំពីរបៀបដែលជៀសវាងកំហុសសន្សំលុយទាំង5ប្រភេទហ្នឹងតើយើងធ្វើម៉េចដើម្បីជៀសវាងបានចំណុចទី1គឺពាក់ព័ន្ធទៅនឹងការសន្សំដែលគ្មានគោលដៅអញ្ចឹងកំហុសនេះគឺវាកើតឡើងដោយព្រោះតែយើងចាប់ផ្ដើមសន្សំអត់មានគោលដៅយើងចេះតែយកលុយសន្សំហើយអត់មានគោលបំណងច្បាស់លាស់អញ្ចឹងកំហុសដ៏ធំដែលយើងសន្សំលុយនោះគឺយើងអត់ដឹងថាសន្សំលុយដើម្បីអ្វីអញ្ចឹងនេះគឺវាពិតជាកំហុសមួយដែលយើងចំណាយពេលវេលាហើយចេះតែសន្សំអញ្ចឹងដើម្បីជៀសវាងក្នុងការដែលយើងសន្សំលុយដែលអត់មានគោលដៅឬក៏អត់ដឹងថាសន្សំដើម្បីអី
លោកអ្នកបងប្អូនត្រូវតែចាប់ផ្ដើមអង្គុយចុះហើយសរសេរលម្អិតនៅគោលដៅដែលយើងចង់បាននៅគោលបំណងដែលយើងចង់បានឧទាហរណ៍ថាយើងនឹងសន្សំលុយបន្តិចម្ដងសម្រាប់ទិញផ្ទះឬក៏យើងសន្សំលុយបន្តិចម្ដងដើម្បីបើកអាជីវកម្មខ្នាតតូចមួយឬក៏យើងសន្សំលុយបន្តិចម្ដងដើម្បីទុកឲ្យកូនរៀននេះគឺជាគោលដៅដែលលោកអ្នកបងប្អូនហើយនិងខ្ញុំគួរតែគិតពិចារណាអញ្ចឹងចំណុចទី1នេះដើម្បីជៀសវាងកុំឲ្យមានកំហុសបន្តទៀតលោកអ្នកបងប្អូនត្រូវកំណត់គោលដៅឲ្យច្បាស់បាទកំណត់គោលដៅឲ្យច្បាស់ថាក្នុងខែ10នេះឬក៏ពាក់កណ្ដាលខែ10ឬក៏ចាប់ផ្ដើមដល់ខែ11ខាងមុខលោកអ្នកបងប្អូនចាប់ផ្ដើមសន្សំ$300នៅក្នុងរយៈពេល3ខែសម្រាប់ទិញកុំព្យូទ័រថ្មីមួយនេះគឺជាឧទាហរណ៍មួយទៀតឧទាហរណ៍ថាកូនរបស់លោកអ្នកចង់បានកង់មួយដើម្បីជិះលេងនៅក្នុងផ្ទះឬក៏សម្រាប់លោកអ្នកបងប្អូនអាចឲ្យគាត់ទៅទិញអីវ៉ាន់នៅក្បែរផ្ទះអីអញ្ចឹងយើងដាក់មកថាសន្សំលុយចំនួន$150ក្នុងរយៈពេល3ខែសម្រាប់ទិញកង់ថ្មីឲ្យកូនមួយអញ្ចឹងនេះគឺជាគោលដៅមួយដែលច្បាស់លាស់ហើយអ្នកនឹងដឹងថាតើត្រូវសន្សំប្រមាណជារៀងរាល់សប្តាហ៍ត្រូវសន្សំចំនួនប្រមាណជារៀងរាល់ថ្ងៃអញ្ចឹងកាលណាយើងកំណត់គោលដៅក្នុងការសន្សំច្បាស់លាស់លោកអ្នកបងប្អូននឹងដកលុយនោះសន្សំជាទៀងទាត់នៅក្នុងជីវិតក្រុមគ្រួសាររបស់ខ្ញុំពួកយើងសន្សំដើម្បីចុងឆ្នាំយើងមានលុយប្រើប្រាស់ទូទៅកូនត្រូវការទិញសម្ភារៈសិក្សានៅពេលដែលយើងត្រូវការសម្លៀកបំពាក់ថ្មីអញ្ចឹងដូច្នេះក្នុងមួយខែពួកយើងដកសន្សំចំនួន$30អញ្ចឹងដូច្នេះប្រសិនបើយើងគិតដល់ចុងឆ្នាំគឺយើងដកប្រើប្រាស់វាបានសម្រាប់ទិញសម្ភារៈទាំងនោះអញ្ចឹងនេះគឺជាគោលដៅសន្សំរយៈពេលចុងឆ្នាំយើងមានលុយដើម្បីប្រើប្រាស់វាអញ្ចឹងបងប្អូនដាក់មកគោលដៅសន្សំរបស់យើងគឺមាននេះខ្លះនោះហើយគឺជាគោលដៅមួយដែលយើងត្រូវរៀបចំកុំគ្រាន់តែចង់សន្សំហើយដាក់ចោលនោះវានឹងមិនជំរុញចិត្តលោកអ្នកទេហើយនៅពេលដែលលោកអ្នកត្រូវការលុយភ្លាមនោះលោកអ្នកនឹងដកលុយសន្សំនោះទៅប្រើអស់ហើយចាប់ផ្ដើមសន្សំឡើងវិញបងប្អូនប្រហែលអ្នកមានបទពិសោធន៍នេះសូមបញ្ចេញនៅក្នុង comment បានអញ្ចឹងដូច្នេះនៅពេលដែលយើងមានគោលដៅច្បាស់លាស់យើងនឹងដឹងថាតើលុយរបស់យើងត្រូវសន្សំក្នុងមួយថ្ងៃប៉ុន្មានមួយខែប៉ុន្មានមួយសប្តាហ៍ប៉ុន្មានហើយអញ្ចឹងដូចជាពាក្យមួយបានលើកឡើងថាគោលដៅដែលគ្មានផែនការគឺបានត្រឹមតែជាការសុបិនឬក៏ជាក្តីស្រមៃតែប៉ុណ្ណោះអញ្ចឹងដូច្នេះដើម្បីជៀសវាងចំណុចទី1យើងត្រូវដាក់កំណត់គោលដៅផែនការខ្លួនឯងឲ្យច្បាស់លាស់បាទឥឡូវចូលមកដល់ចំណុចទី2ចំណុចទី2ដែលជាកំហុសនោះគឺយើងចំណាយដោយគ្មានផែនការច្បាស់លាស់មានន័យថាចំណាយទូចយើងគិតថាវាគឺជាការចំណាយតិចតួចយើងអត់យកចិត្តទុកដាក់ចំពោះវាអញ្ចឹងដូច្នេះដើម្បីជៀសវាងអំពីចំណុចទាំងនេះគឺយើងត្រូវតែចាប់ផ្ដើមសន្សំដោយមានវិន័យច្បាស់លាស់ពេលដែលយើងសន្សំដោយមានវិន័យច្បាស់លាស់មានន័យថាយើងនឹងមិនចាយលុយខ្ជះខ្ជាយទេយើងចាប់ផ្ដើមដាក់ផែនការរៀបចំការចំណាយតិចតួចរបស់យើងឲ្យតាមខ្ទង់មានន័យថាវាបុកផ្សំគ្នានៅក្នុងចំណុចទី2នេះមានន័យថាយើងចាប់ផ្ដើមរៀបចំការចំណាយទូចរបស់យើងឲ្យល្អបន្ទាប់មករៀបចំការសន្សំឲ្យមានវិន័យបើអ្នកមិនអាចសន្សំលុយបានប្រសិនបើអ្នកចំណាយលើអ្វីៗគ្រប់យ៉ាងមើលទៅវាល្អប៉ុន្តែអ្នកអត់សល់លុយយើងត្រូវចេះសម្រេចចិត្តថាតើអ្វីដែលសំខាន់សម្រាប់ជីវិតតើអ្វីដែលគ្រាន់តែចង់បង្ហាញដល់សង្គមចឹងពេលខ្លះយើងគិតថាការចំណាយតិចតួចទៅកាហ្វេមួយថ្ងៃ$2ត្រឹមទូរស័ព្ទត្រឹមការចំណាយតិចតួចសម្លៀកបំពាក់ប៉ុណ្ណឹងវាមិនអីប៉ុន្តែប្រសិនបើយើងផ្ដោតទៅលើការចំណាយតិចតួចនោះហើយយើងដាក់ផែនការច្បាស់លាស់ទាំងផែនការចំណាយនិងផែនការសន្សំដើរទន្ទឹមគ្នានោះលោកអ្នកបងប្អូននឹងឃើញអំពីលទ្ធផលចឹងធ្វើម៉េចដើម្បីជៀសវាងកុំឲ្យយើងចំណាយតិចតួចប៉ុន្តែចំណាយអត់ដឹងខ្ទង់ហើយចាប់ផ្ដើមមានផែនការសំច្បាស់លាស់យើងត្រូវប្រើវិធីសាស្ត្រមានន័យថាគិតមុនចំណាយគិតមុនសន្សំចឹងនេះគឺជាវិធីសាស្ត្រមួយដែលល្អក្នុងការដែលយើងពេលចំណាយក៏ត្រូវគិតមុនពេលសន្សំក៏ត្រូវគិតមុនចឹងពេលចង់ទិញអ្វីមួយសូមទុករយៈពេល3ថ្ងៃសិនមុនសម្រាប់ចិត្តចេញលុយព្រោះយើងត្រូវដឹងថាប្រសិនបើយើងចេញលុយហ្នឹងទៅខ្ទង់លុយហ្នឹងមាន$15ប្រសិនបើយើងចេញទៅអស់មានន័យថាយើងអត់លុយសន្សំទេអញ្ចឹងយើងត្រូវគិតអំពីការសម្រេចចិត្តហ្នឹងប្រសិនបើតើខ្ញុំគួរទិញអត់ហើយរបស់ហ្នឹងសំខាន់អត់
ហើយលុយហ្នឹងតើយើងគួរតែទុកសន្សំឬក៏ទិញបាទអញ្ចឹងយើងត្រូវគិតឲ្យច្បាស់ដោយពាក្យមួយបានលើកឡើងថាប្រុងប្រយ័ត្នចំណាយទូចៗរបស់យើងព្រោះវាជារុនបង្ហូរទឹកទូចៗដែលប៉ះពាល់ដល់នាវាដ៏ធំមានន័យថានាវាមួយដែលមានលិចទឹកទូចយើងគិតថាទឹកលិចប៉ុណ្ណឹងវាមិនលិចនាវាព្រោះនាវាយើងធំប៉ុន្តែប្រយ័ត្នមែនតើអារុនទូចៗអស់ហ្នឹងថ្ងៃណាមួយនឹងធ្វើឲ្យនាវារបស់យើងលិចជាបង្ខានអញ្ចឹងការចំណាយទូចៗរបស់យើងពេលខ្លះយើងគិតថាអូមិនអីទេចំណាយទៅកូនចាយប៉ុណ្ណឹងទិញនំបន្តិចបន្តួចមួយថ្ងៃ 3-4,000 រាល់ថ្ងៃឬក៏មួយថ្ងៃ 2 ដងអញ្ចឹងទៅមិនអីទេប៉ុន្តែនៅពេលចុងខែយើងដឹងថាអូអត់មានលុយគ្រប់គ្រាន់ក្នុងការចំណាយផ្សេងៗទៀតឥឡូវនេះចូលដល់កំហុសទី3តើយើងធ្វើម៉េចអាចជៀសវាងកំហុសទី3គឺការពន្យាពេលក្នុងការសន្សំភាគច្រើនមនុស្សយើងតែងតែចាំស្អែកចាំសន្សំចាំមានលុយចាំសន្សំចាំបើកប្រាក់ខែចាំនេះចាំនោះទៅសន្សំអញ្ចឹងមានន័យថាយើងពន្យាពេលរហូតណាអញ្ចឹងដើម្បីជៀសវាងការពន្យាពេលក្នុងការសន្សំយើងកុំសន្សំតាមអារម្មណ៍បញ្ឈប់ការសន្សំតាមអារម្មណ៍ទើបយើងអាចនឹងមិនពន្យាពេលក្នុងការសន្សំទៀតកុំពន្យាពេលមានន័យថាយើងកុំសន្សំតាមអារម្មណ៍អញ្ចឹងដូច្នេះមនុស្សជាច្រើនសន្សំនៅពេលដែលមានលុយលើសឯងនៅពេលដែលពួកគេមានអារម្មណ៍ថាថ្ងៃនេះគួរតែដកសន្សំប្រសិនបើលុយនេះខ្វះគេអត់ដកសន្សំទេឬក៏ប្រសិនបើគេអត់មានលុយគ្រប់គេអត់សន្សំទេនេះគឺជាការសន្សំមួយដែលអត់មានវិន័យតតែសោះហើយយើងចេះតែឆ្ងល់ថាចាំមិនបានខ្ញុំសន្សំលុយអត់ដែរសល់ដូចគេនោះនឹងធ្វើឲ្យយើងចាប់ផ្ដើមនឿយណាយនឹងធុញទ្រាន់ក្នុងការសន្សំហើយដើម្បីជៀសវាងចំណុចនេះបានយើងត្រូវសន្សំតាមរបៀបមួយដែលមានក្បួនច្បាស់លាស់ឬក៏មួយទៀតហៅថាសន្សំជារបៀបប្រព័ន្ធកំណត់ការសន្សំជាប្រចាំថ្ងៃបើកប្រាក់ខែត្រូវផ្ទេរលុយចេញ 10% ឬក៏ 20% ពីគណនីសន្សំភ្លាមមុនចំណាយហើយយើងអាចប្រើ app ព្រោះ app មាន ACLEDA មាន ABA ហើយឬក៏ ABA យើងមាន ABA Goal Saving អញ្ចឹងយើងអាចចូលទៅប្រើនៅក្នុង ABA គឺយើងមានគោលដៅក្នុងការសន្សំហ្នឹងយើងដាក់ទៅឲ្យវារាល់ខែគឺត្រូវ load automatic ចូលទៅគណនីសន្សំផ្សេងមួយទៀតពីគណនីប្រាក់ខែរបស់យើងអញ្ចឹងកុំសន្សំតាមអារម្មណ៍ទៀតជៀសវាងបំផុតនៅការសន្សំតាមអារម្មណ៍របស់យើងចឹងដូច្នេះកុំសន្សំអ្វីដែលនៅសល់ក្រោយការចំណាយតែយើងត្រូវចំណាយហើយមានន័យថាចំណាយអ្វីដែលនៅសល់ក្រោយការសន្សំអញ្ចឹងមានន័យថាម៉េចសន្សំមុនចំណាយនិយាយមកតែខ្លីគឺត្រូវសន្សំមុនចំណាយបាទឥឡូវចូលដល់ចំណុចទី4ដើម្បីជៀសវាងការសន្សំដែលគ្មានគម្រោងផែនការថវិកាច្បាស់លាស់អញ្ចឹងយើងត្រូវរៀបចំបាទរឿងធ្វើផ្ទុយមកវិញមកយើងត្រូវចាប់ផ្ដើមរៀបចំផែនការគម្រោងថវិការបស់យើងឲ្យច្បាស់លាស់ក្នុងនោះផងដែរដើម្បីជៀសវាងចំណុចនេះគឺយើងត្រូវសន្សំរួមបញ្ចូលជាមួយនឹងការវិនិយោគជាមួយគ្នាកុំសន្សំដោយគ្មានការវិនិយោគអញ្ចឹងមានន័យថាប្រសិនបើយើងសន្សំលុយដាក់តែក្នុងធនាគារវាអត់ខុសទេប៉ុន្តែគាត់ថាអត្រាការប្រាក់នៅក្នុងធនាគារវាទាបអីចឹងទៅអញ្ចឹងលុយក៏នឹងមិនរីកចម្រើនឡើងច្រើនដែរប្រសិនបើអ្នកមិនចាប់ផ្ដើមវិនិយោគអញ្ចឹងធ្វើម៉េចយើងត្រូវចាប់ផ្ដើមរៀនអំពីការវិនិយោគតូចដូចជាបញ្ញានៅធនាគារបង្រៀនខ្លួនឯងអំពីឬក៏យើងសិក្សាអំពីការទិញស្តុកឬក៏អចលនទ្រព្យឬក៏យើងគិតថាមានន័យថាការសន្សំតែមួយមុខវាអត់គ្រាន់ណាវាអត់គ្រប់គ្រាន់ទេការសន្សំតែមួយមុខគឺវាគឺជួយសម្រាលបន្ទុកនិងធ្វើឲ្យយើងរៀងធូរស្រាលជាងមុនប៉ុន្តែនឹងមិនរីកចម្រើនខ្លាំងពេកទេអញ្ចឹងដូច្នេះយើងសន្សំដោយបូករួមជាមួយនឹងការវិនិយោគគឺមានន័យថាយើងធ្វើម៉េចឆ្នៃឲ្យលុយសន្សំរបស់យើងធ្វើការរកលុយបន្ថែមទៀតឲ្យយើងអញ្ចឹងចំណុចនេះខ្ញុំនឹងមិនលំអិតទេលោកអ្នកបងប្អូនអាចគិតខ្លួនឯងទៅថាតើយើងសន្សំហើយយើងគួរតែយកលុយហ្នឹងទៅធ្វើអីបាទដូចចំណុចទី1ទី2ទី3យើងមើលរៀនឡើងវិញណារៀនឡើងវិញម្ដងហើយម្ដងទៀតអញ្ចឹងទៅអញ្ចឹងពាក្យមួយបាននិយាយថាកុំធ្វើការសម្រាប់លុយតែឲ្យលុយធ្វើការសម្រាប់អ្នកវិញអញ្ចឹងដូច្នេះយើងអាចប្រើប្រាស់លុយសន្សំរបស់យើងទៅវិនិយោគឬក៏ទៅទិញអចលនទ្រព្យឬក៏ធ្វើអីក៏ដោយឲ្យតែអាចនឹងបង្កើនវាឲ្យច្រើនបន្ថែមទៀតមានន័យថាសន្សំល្អប៉ុន្តែបើសិនបើយើងសន្សំតែមួយមុខក៏វានឹងមិនរីកចម្រើនលឿនដែរកំហុសទី5តើយើងធ្វើម៉េចបានអាចជៀសវាងកំហុសទី5បាន
កំហុសទី5របស់យើងគឺនិយាយអំពីការសន្សំដោយគ្មានចំណេះដឹងហិរញ្ញវត្ថុតើយើងត្រូវធ្វើម៉េចបាទអត់ពិបាកទេគឺយើងចាប់ផ្ដើមរៀនបន្ថែមអំពីហិរញ្ញវត្ថុស្គាល់អំពីលុយស្គាល់អំពីចរន្តនៃការចេញចូលលុយស្គាល់អំពីអាចថា cash flow ខ្លះរៀនអំពីលំហូរលុយចេញលុយចូលរបស់យើងតើវាចំណេញខាតឬក៏ប្រើប្រាស់ប្រចាំថ្ងៃយ៉ាងម៉េចអញ្ចឹងយើងរៀនអំពីហិរញ្ញវត្ថុឲ្យបានច្រើនតិចទៅយើងស្គាល់អំពីលុយឲ្យបានច្រើនតិចទៅកុំគ្រាន់តែសំចេះតែសំឲ្យយើងអត់ដឹងថាតើចំណេះដឹងអំពីលុយវាសំខាន់ណាស់អញ្ចឹងដូច្នេះយើងត្រូវតែព្យាយាមរៀនអំពីលុយអញ្ចឹងនៅពេលដែលយើងមានចំណេះដឹងពាក់ព័ន្ធទៅនឹងលុយកាក់ហើយគឺយើងចាប់ផ្ដើមចេះតាមដានហើយនៅពេលដែលយើងសន្សំក៏យើងចេះតាមដានការសន្សំរបស់យើងតើយើងមានចន្លោះប្រហោងទេតើយើងសន្សំលុយមានពេលណាអខានក្នុងការសន្សំទេមានពេលណាដកលុយសន្សំយកមកចាយខុសខ្ទង់ទេអញ្ចឹងនៅពេលដែលយើងមានចំណេះដឹងហិរញ្ញវត្ថុវាងាយស្រួលអញ្ចឹងវាអាចធ្វើឲ្យយើងសន្សំដោយមានការតាមដានច្បាស់លាស់លោកអ្នកមិនអាចគ្រប់គ្រងអ្វីដែលលោកអ្នកមិនអាចវាស់វែងបាននោះទេបើលោកអ្នកមិនដឹងថាតើលោកអ្នកចំណាយប្រមាណនិងសន្សំប្រមាណនោះលោកអ្នកនឹងមិនអាចសន្សំបានឡើយដូច្នេះនៅពេលដែលយើងមានចំណេះដឹងហិរញ្ញវត្ថុគឺពិតជាល្អយើងអាចគ្រប់គ្រងការចំណាយយើងយល់អំពីលុយអញ្ចឹងដូចមានពាក្យមួយដែលលើកទឹកចិត្តថាអ្វីដែលយើងអាចវាស់វែងបានគឺយើងនឹងអាចគ្រប់គ្រងវាបានប្រសិនបើលោកអ្នកបងប្អូនមិនអាចដឹងពិតប្រាកដមិនអាចវាស់វែងចំនួនសន្សំចំនួនចំណាយបានទេនោះយើងនឹងមិនអាចគ្រប់គ្រងវាបានទេអញ្ចឹងដើម្បីធ្វើឲ្យចំណុចទាំងនេះមាននៅក្នុងលោកអ្នកបងប្អូនត្រូវសិក្សាបន្ថែមអំពីហិរញ្ញវត្ថុសូមបងប្អូននឹកចាំពាក្យមួយឃ្លានេះថាយើងមិនមែនរស់នៅដើម្បីគ្រាន់តែក្លាយទៅជាអ្នកមានធូរធារទេប៉ុន្តែយើងរស់នៅត្រូវមានភាពវៃឆ្លាតជាមួយនឹងលុយរបស់យើងប្រសិនបើលោកអ្នកបងប្អូនគិតថាវីដេអូនេះមានប្រយោជន៍និងផ្ដល់ចំណេះដឹងដល់លោកអ្នកបងប្អូនសូមជួយចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតសូមអរគុណសូមជម្រាបលា